សួស្តីកូនកូនជាទីស្វាគមន៍របស់អ្នកគ្រូសិស្សន័យទាំងអស់គ្នាចឹងថ្ងៃហ្នឹងយើងនឹងរៀនមេរៀនថ្មីមេរៀនទី1គឺបានម្ចាប់ហើយបន្ទុកអក្សរសិល័យចឹងថ្ងៃហ្នឹងយើងចូលមេរៀនទី2គឺញែកម្ពីរចរន្តអក្សរសិល័យហើយនៅត្រង់ចំណុចហ្នឹងគឺយើងសិក្សាទៅលើ3ចំណុចចំណុចទី1គឺអង្គធាតចម្លងនិងអ៊ីសូឡង់អក្សរសិល័យចំណុចទី2គឺទិសដៅចរន្តអក្សរសិល័យហើយចំណុចទី3គឺ រងវាស់ចរន្តអកិសនីអញ្ចឹងនៅត្រង់វីដេអូហ្នឹងគឺយើងសិក្សាទៅលើ3ហ្នឹងណាចាស់មេរៀនទី2គឺចរន្តអកិសនីសំនួរសួរថាដោយម្ដេចដែលហៅថាចរន្តអកិសនីអូខេទាំងអស់គ្នាអូនសង្កេតឃើញមានរូបភាពអីដែរអញ្ចឹងនេះគឺជារូបភាពមួយដែលអ្នកគ្រូបង្ហាញនៅលើកម្មវិធីផេតដែលជាកម្មវិធីរូបវិជាណាអ្នកគ្រូសូមណែនាំ នេះគឺជាសៀក្វី1ហើយវាគឺជាសៀក្វីបើកដោយសារតែនេះទាំងអស់គ្នាអូនឃើញហ៎នេះអានឹងគេឲ្យឈ្មោះថាកងតាក់យើងមើលកងតាក់នេះគ្រូពេលនឹងអីគេកងតាក់នេះគ្រូពេលនេះគឺចំហអញ្ចឹងកាលណាកងតាក់នឹងចំហគេថាសៀក្វីនឹងគឺជាសៀក្វីបើកអូខេអញ្ចឹងយើងមើលនេះគឺអីរូបនេះគឺសំដៅលើថ្មបិលហើយអានេះអូនឃើញអត់ខ្សែពណ៌នេះ ខ្សែហ្នឹងគឺគេឲ្យឈ្មោះថាខ្សែចំឡងឬក៏ខ្សែខ្សែភ្លើងហើយនេះគឺជាវៃនេះគឺជាអមអំពូលអញ្ចឹងអូនឃើញពណ៌ខៀវៗហៃដកនេះអត់ចាពណ៌ខៀវៗហៃដកនេះគឺជាអេឡិចត្រុងសម្ដៅលើអេឡិចត្រុងអញ្ចឹងអេឡិចត្រុងគឺជាបន្តុកអាកិសនីអញ្ចឹងនៅបន្តុកអាកិសនីអញ្ចឹងអាដកដកហ្នឹងគឺជាអេឡិចត្រុងណាបញ្ជាក់ម្ដងទៀត ដកដកហ្នឹងគឺជាអេឡិចត្រុងវាសម្ដៅទៅលើបន្ទុកអគិសនីអវិជ្ជមានអូខេអញ្ចឹងអេឡិចត្រុងហ្នឹងគឺសម្ដៅទៅលើបន្ទុកអគិសនីនៅពេលហ្នឹងគឺសៀគ្វីបើកអញ្ចឹងអំពូលយើងមិនដែរអត់មានពន្លឺទេអត់ភ្លឺទេអញ្ចឹងកាលណាអំពូលនឹងភ្លឺតើនៅក្នុងសៀគ្វីហ្នឹងមានចរន្តអគិសនីដែរឬទេ ចឹងនៅពេលដែលអម្ពូនឹងអត់ភ្លឺបញ្ជាក់ថានៅក្នុង SQV នឹងគឺអត់មានចរន្តអគ្គិសនីទេកាលណានៅក្នុង SQV នឹងអត់មានចរន្តអគ្គិសនីអញ្ចឹងអម្ពូយើងมันអាចភ្លឺបានទេព្រោះអម្ពូភ្លឺបានលុះត្រាតែមានចរន្តអគ្គិសនីអញ្ចឹងអូនសង្កេតមើលអាបន្ទុកអគ្គិសនីដែលសម្ដៅលើបន្ទុកដកអេឡិចត្រុងនឹងមិនដែរអញ្ចឹងយើងមើលបន្ទុកអគ្គិសនីយើងមិនអាចគឺវា នៅនឹងថ្កល់អត់មានផ្លាស់ទីទេມັນចឹងឃើញវានៅនឹងថ្កល់អត់ខេនៅនឹងថ្កល់ប៉ុន្តែនៅពេលដែលអ្នកគ្រូចិច្ចបិទកុងតាក់នៅពេលដែលអ្នកគ្រូបិទកុងតាក់តើអំពួយើងមិនអាចដែរនៅពេលដែលអ្នកគ្រូចិច្ចបិទកុងតាក់ច្បាស់ណាស់ថាអំពួយើងផ្លូវចឹងអំពួយើងផ្លូវបញ្ជាក់ថានៅក្នុងសៀវខ្វីនឹងយ៉ាងមិនដែរមានចរន្តអគិសនីចឹងកាលណាមានចរន្តអគិសនីអូនឃើញមិនຕົកមិនដែរ បន្ទុកយើងមិនដែរអូនបន្ទុកយើងគឺផ្លាស់ទីអញ្ចឹងកាលណាមានចរន្តអគ្គិសនីគឺបន្ទុកនឹងត្រូវទៅផ្លាស់ទីហេតុអីពីព្រោះអាបន្ទុកនឹងផ្លាស់ទីពវាបង្កើតឲ្យមានចរន្តអគ្គិសនីបើបន្ទុកនឹងអត់ផ្លាស់ទីទេគឺអត់មានចរន្តអគ្គិសនីកើតឡើងទេអញ្ចឹងយឺអ្នកគ្រូបើកុងតាក់វិញអូខេអ្នកគ្រូចិចបើកុងតាក់វិញអូខេយើងឃើញទេបន្ទុកយើងផ្លាស់ទីទីតអត់អត់ទេ បន្ទុកអកិសនីអាចបានផ្លាស់ទីនៅក្នុងខ្សែចំឡងនឹងទីទេនៅក្នុងខ្សែភ្លើងនឹងទីទេអញ្ចឹងការណាបន្ទុកអត់ផ្លាស់ទីអត់មានចរន្តអគ្គិសនីទេហើយម្ពូយើងអត់ភ្លឺទេតែនៅពេលដែលអ្នកគ្រូជិះបិទកុងតាក់ភ្លាមបន្ទុកនឹងចាប់ផ្ដើមផ្លាស់ទីហើយបន្ទុកផ្លាស់ទីធ្វើឲ្យមានចរន្តអគ្គិសនីធ្វើឲ្យម្ពូយើងភ្លឺអញ្ចឹងយើងអាចឲ្យនិយមន័យចរន្តអគ្គិសនីបានអត់អញ្ចឹងគេថាចរន្តអគ្គិសនីគឺជាបម្លាស់ទីរបស់អ電ត្រូង ដែលផ្លាស់ទីនៅក្នុងខ្សែចំឡងមានន័យថាលូសត្រាតាមអេឡិចត្រុងឬក៏បន្ទុកអាកិសនីនឹងផ្លាស់ទីធ្វើបង្កើតឲ្យមានចរន្តអាកិសនីបើអេឡិចត្រុងនឹងអាចផ្លាស់ទីទេវាអាចបង្កើតឲ្យមានចរន្តអាកិសនីទេហើយសួរថាតើអេឡិចត្រុងនឹងម៉េចក៏វាអាចផ្លាស់ទីបានដោយសារតែថ្មពិល ថ្មពឹលគឺមានកម្លាំងអគ្គិសនីចលករដែលវារុញចរន្តបន្តុកអគ្គិសនីនឹងឲ្យផ្លាស់ទីចឹងបោះយើងអត់មានថ្មពឹលក៏បន្តុកនឹងអត់ផ្លាស់ទីដែរឲ្យវាអត់មានកម្លាំងអគ្គិសនីចលករដែលមាននៅក្នុងថ្មពឹលនឹងទៅរុញវាឃើញចឹងយើងយល់បានអំពីចរន្តអគ្គិសនីហើយចឹងចរន្តអគ្គិសនីគឺជាបម្លាស់ទីរបស់អេឡិចត្រុងណេះអេឡិចត្រុងពណ៌ខៀវៗហ្នឹងគឺសម្ដៅលើបន្តុកអគ្គិសនីដក នៅក្នុងខ្សែចំឡងបើអេឡិចត្រុងមិនផ្លាស់ទីទេក៏មិនបង្កើតឲ្យមានចរន្តអគ្គិសនីដែរអូខេអញ្ចឹងចំណុចនឹងគឺមានតែប៉ុណ្្នឹងទេណុចឡៃនឹងគឺចង់ឲ្យអូនដឹងថាតើចរន្តអគ្គិសនីគឺជាអ្វីនៅពេលដែលមានចរន្តអគ្គិសនីនឹងតើស្អីគេផ្លាស់ទីបានកាត់បានកាត់ឲ្យមានចរន្តអគ្គិសនីអញ្ចឹងអេឡិចត្រុងផ្លាស់ទីបង្កើតឲ្យមានចរន្តអគ្គិសនី ហើយអេឡិចត្រុងនឹងហើយគឺជាបន្ទុកអាកិសនីនឹងឯងចរន្តអាកិសនីគឺជាបំលាស់ទីរបស់អេឡិចត្រុងឬបន្ទុកអាកិសនីចងយើងចូលមកដល់ចំណុចលេខ1អង្គធាតចម្លងឬអ៊ីសូឡង់អាកិសនីអញ្ចឹងយើងចូលមកដល់ចំណុច3ចំណុចនេះគឺនិយាយអំពីអ៊ីសូឡង់អាកិសនីនិងអង្គធាតចម្លងអាកិសនី បន្ទាប់ពីយើងសិក្សាចំណុចនឹងចប់យើងនឹងដឹងថាតើអង្គធិធចំឡងអក្សរសិល័យនឹងគឺជាអ្វីហើយអ៊ីសូឡងអក្សរសិល័យនឹងគឺជាអ្វីហើយអង្គធិធអីខ្លះដែលយើងចាត់ទុកវាថាជាអ៊ីសូឡងអក្សរសិល័យហើយអង្គធិធអអ្វីខ្លះយើងចាត់ទុកវាជាអង្គធិធចំឡងអក្សរសិល័យ ចឹងយើងមើលនៅក្នុងរូបភាពអ្នកគ្រូមានសៀវឃ្វីមួយណាអ្នកគ្រូមានសៀវឃ្វីមួយដែលអ្នកគ្រូបានតម្លើងរួចស្រេចហើយវាគឺជាសៀវឃ្វីបើកហេតុអីបានអ្នកគ្រូហៅថាវាជាសៀវឃ្វីបើកគឺដោយសារតានេះអូនមើលឃើញឡိုင်းហ្នឹងមានប្រឡោះហេចឹងនៅឡိုင်းនេះមានប្រឡោះចឹងអ្នកគ្រូអាចបានភ្ជាប់ខ្សែភ្លើងហ្នឹងមកខ្សែភ្លើងហ្នឹងទេចឹងអ្នកគ្រូຕົកប្រឡោះចា៎ណាសៀវឃ្វីទាំងមូលហ្នឹងយើងមើលអ្នកមានប្រឡោះឡိုင်းហ្នឹងមួយគឺគេឲ្យឈ្មោះថាសៀវឃ្វីហ្នឹងគឺជាសៀវ ខ្វីបើអញ្ចឹងនៅក្នុងវីដេអូនេះអ្នកគ្រូនឹងពិសោធន៍បង្ហាញប្អូនឲ្យមើលថាតើអង្គរធិបចំឡងចរន្តអក្សរសាស្ត្រនឹងមានអីគេខ្លះហើយអ៊ីសូឡង់អក្សរសាស្ត្រនឹងមានអីគេខ្លះអញ្ចឹងអ្នកគ្រូនឹងយកឧបករណ៍ដែលនៅក្នុងនេះវាមានលុយមានដង្កៀបគៀបกระดาษមានប្រាក់មានជ័រលុបមាននេះទៀតមានខ្សែភ្លើងនឹងមានបដូខ្មៅដៃអញ្ចឹងអ្នកគ្រូនឹងពិសោធន៍វត្ថុទាំងអស់នឹង ដោយសារតែយើងអត់អាចធ្វើពីសាទផ្ទាល់បានយើងរៀនតាមប្រព័ន្ធអនឡាញដូចនេះហើយអ្នកគ្រូនឹងធ្វើវីដេអូពីសាទឲ្យយើងមើលតែម្ដងចாអ្នកគ្រូនឹងយកវត្ថុទាំងអស់ហ្នឹងយកមកដាក់តបភ្ជាប់ដើម្បីឲ្យដឹងថាតើអក្សរអังกฤษមួយហ្នឹងជា E so long អក្សរសិល័យឬមួយក៏ជាអក្សរអังกฤษចំលងអក្សរសិល័យចុះនៅពេលដែលអ្នកគ្រូឧទាហរណ៍ថាអ្នកគ្រូយកលុយមកចாបន្ទាប់មកអ្នកគ្រូយកខ្សែភ្លើងហ្នឹងទៅភ្ជាប់ ចំនួនសួរថាតើយើងមើលដូចមួយដេចដើម្បីដឹងថាពេលភ្ជាប់ទៅអានឹងជាអ៊ីโซឡងអកិសនីហើយអានឹងជាអង្គធិតចំឡងអកិសនីអញ្ចឹងយើងគិតមើលបើសិនជាវាជាអង្គធិតចំឡងអកិសនីបើវាចំឡងចរនអកិសនីមានន័យថាវាធ្វើឲ្យអំពូលនឹងមិនដែរភ្លឺអញ្ចឹងអត់ប៉ុន្តែពេលយើងដាក់អង្គធិតនឹងទៅបើភ្ជាប់ទៅអំពូលនឹងអត់ភ្លឺមានន័យថាអង្គធិតទាំងអស់ហ្នឹងគឺជាអ៊ីโซឡងអកិសនីមានន័យថាវាអត់ ចំឡងចរន្តអកិសនីទេហើយចរន្តអកិសនីក៏អាចឆ្លងកាត់វាបានដែរឃើញចឹងអ្នកគ្រូនឹងពិសោទៅលុយថាតើលុយជាអង្គធិតចំឡងអកិសនីឬជាអ៊ីសូឡងអកិសនីចាំយើងភ្ជាប់មកយើងទាញមកភ្ជាប់មកឃេឃេយើងភ្ជាប់លុយហើយអញ្ចឹងយើងមើលអំពួរយើងមិនដែរអត់មានពន្លឺទេតាមអាំពួរយើងអត់ភ្លឺមានន័យថានៅក្នុងសៀវខ្វីហ្នឹងគឺអត់មានចរន្តអកិសនីរត់ឆ្លងកាត់ទេ ចឹងបញ្ជាក់ថាលុយនឹងគឺវាអត់អាចចម្លងចរន្តនគិសនីបានទេចឹងបើលុយនឹងអត់អាចចម្លងចរន្តនគិសនីបានឬអត់អាចឲ្យចរន្តនគិសនីឆ្លងកាត់វាបានគេចាប់ຕົកវាថាជាអ៊ីសូឡង់អាគិសនីចឹងกระដាស់ប្រាក់របស់យើងគឺជាអ៊ីសូឡង់អាគិសនីចឹងអ្នកគ្រូដកវាចេញអ្នកគ្រូកាត់វាចេញអូខេឲ្យអ្នកគ្រូຕົកវាមួយមួយដុំបន្ទាប់មកទៀតអ្នកគ្រូយកដង្គៀបគៀបกระដាស់យកមកដាក់វិញម្ដង ចឹងអ្នកគ្រូភ្ជាប់មើលអូខេចាំមើងយើងមើលណាភ្ជាប់ទៅបិយដែមពូយើងអំពូយើងគឺផ្លូវចឹងមានន័យថាម៉េចមានន័យថាដងគៀបគៀបกระดาษយើងគឺជាអង្គធិបចំឡងអកិសនីអូនមើងដងគៀបគៀបกระดาษអាចឲ្យចរន្តអកិសនីឆ្លងកាត់វាបានអត់បានអត់ដូចกระดาษប្រាក់មិញទេกระดาษប្រាក់មិញអត់អាចឲ្យចរន្តអកិសនីឆ្លងកាត់វាបានទេប៉ុន្តែដងគៀបគៀបกระดาษ អាចឲ្យអេឡិចត្រុងផ្លាស្ទិកឆ្លងកាត់វាបានចັ້ງពេលអេឡិចត្រុងផ្លាស្ទិកឆ្លងកាត់វាបានបង្កើតឲ្យមានចរន្តអគិសនីឬយើងអាចនិយាយបានថាដង្គីបគីប្រដាស់នឹងអាចឲ្យចរន្តអគិសនីឆ្លងកាត់វាបានចັ້ງមានន័យថាវាគឺជាអង្គធាតុចំឡងអគិសនីអូខេចັ້ງអ្នកគ្រូដកវាចាញ់ຕົកម្ដំអង្គធាតុចំឡងអគិសនីបន្ទាប់មកទៀតអ្នកគ្រូយកប្រាក់កាអូនកា ប្រាក់យើងតែខ្មែរយើងអត់មានច ਾਇ ជាកទេប៉ុន្តែបើនៅថៃគឺមានគេច ਾਇ ជាកជាកអញ្ចឹងអ្នកគ្រូយកមកដាក់មើលថាតើកនឹងចំឡងអត់អូខេអញ្ចឹងករបស់យើងក៏ចំឡងដែរព្រោះកធ្វើអំពីលោហៈអញ្ចឹងលោហៈចំឡងចរន្តអកិសនីអញ្ចឹងកយើងក៏ជាអង្គធិធចំឡងអកិសនីដែរពីព្រោះអីវាអាចឲ្យចរន្តអកិសនីឆ្លងកាត់វាបានអញ្ចឹងធ្វើឲ្យអំពូលរបស់យើងនឹងភ្លឺ ខេអ្នកគ្រូដកចេញຕົកម្ដំអាណាដូចគ្នាຕົកម្ដំបន្ទាប់មកទៀតនេះដល់អីគេជលលុបខេទាំងអស់គ្នាសម័យគិតមើលថាតើជលលុបជាអង្គធាតុចំឡងចរន្តអគ្គិសនីឬអ៊ីសូឡង់អូខេមិនដែរអូខេសៀក quei យើងអំពួរយើងឥតឆឹងអត់មានភឺអីសោះចរន្តអគ្គិសនីមានអេលិចត្រូនអត់មានផ្លាស់ទីអីទូនៅនឹងថ្កល់ដែរអញ្ចឹងមានន័យថាជលលុបរបស់យើង ក៏ដូចកដាស់ប្រាក់ដែរវាអត់អាចឲ្យចរននគិសនីឆ្លងកាត់វាបានទេមានន័យថាជលលបវាអត់ចំឡងចរននគិសនីទេដូចនេះជលលបគឺជីអីអ៊ីសូលងអាគីអាគិសនីជលលបគឺជាអ៊ីសូលងអាគិសនីអញ្ចឹងចូលមកដល់អីគេខ្សែភ្លើងទាំងអស់គ្នាខ្សែភ្លើងចំឡងចរននគិសនីអត់បើខ្សែភ្លើងអត់ចំឡងចរនអាគិសនីចំលាយទេណាអូខេអញ្ចឹងខ្សែភ្លើងក៏ជា អង់គធាតុចំឡងចរន្តអគ្គិសនីដែរព្រោះអីអំពួយើងមិនដែរភ្លើអូខេជាបន្តមកទៀតគឺដល់អីអ្នកគ្រូដកចេងខេអញ្ចឹងយើងចូលមកដល់បដូខ្មៅដៃម្ដងណាបដូខ្មៅដៃខេយើងមើលនេះបដូខ្មៅដៃមិនដែរអញ្ចឹងបដូខ្មៅដៃក៏ចំឡងចរន្តអគ្គិសនីដែរ ចឹងគេក៏ចាត់ទុកបដោខ្មៅដៃដែរគឺជាអង្គធិបចម្លងអក្សរសិលីដែរចឹងយើងគុំច្រឡំបដោខ្មៅដៃទៅច្រឡំយកទៅលោកជោព្រីអីអត់បានទេណាអ្នកទាំងអស់គ្នាឆក់ណាឆក់ឆក់ឆក់ចាំគុំយកខ្មៅដៃទៅលោកជោព្រីអីបេះផ្ដាសចឹងនៅក្នុងចំណុចហ្នឹងយើងនឹងដឹងហើយថាអង្គធិបអ៊ីសុឡងអក្សរសិលីគឺជាអៃហើយអង្គធិបចម្លងចារអក្សរសិលីគឺជាអវៃ រលគ្រប់អង្គធិបទាំង laina ដែលអាចឲ្យចរន្តអកិសនីឆ្លងកាត់វាបានគឺគេចាត់ទុកវាថាជាអង្គធិបចម្លងអកិសនីទាំងអស់រលអង្គធិបទាំង laina ដែលมันអាចឲ្យចរន្តអកិសនីឆ្លងកាត់វាបានគេចាត់ទុកវាថាជា e so lang អកិសនីហើយអង្គធិបចម្លងចរន្តអកិសនីដែលយើងសិក្សានៅក្នុងថ្ងៃហ្នឹងគឺមាន3អង្គធិបចម្លងគឺមានឯគេមានក មានដង្គៀបគៀបกระดาษមានខ្សែភ្លើងហើយនឹងអីបណ្តោខ្មៅដៃមាន4ណាមាន4អ្នកគ្រូច្រឡំមិញមាន3អញ្ចឹងមាន4អញ្ចឹងអ៊ីโซឡង់អកិសនីគឺមានមាណមានពីគឺกระดาษប្រាក់ហើយនឹងជួរលុបប៉ុន្តែសួរថាវាមានតែប៉ុណ្្នឹងមែនអត់មែនទេគឺមានច្រើនប៉ុន្តែនៅក្នុងហ្នឹងអ្នកគ្រូពិសោធន៍បានតែប៉ុណ្្នឹងអញ្ចឹងវាមានច្រើនគឺដែលជាអង្គធិបចំឡងអកិសនីនិងជាអ៊ីโซឡង់អកិសនីបើវាជាអ៊ីโซឡង់អកិសនីវាអត់ប៉ះវាអត់ផ្ដោតផោះប៉ះពោឯតែ ឧបមាថាវាជាអង្គធិបចម្លងចរន្តអាគិសនីហើយយើងកាន់ឧបករណ៍នឹងទៅប៉ះខ្សែភ្លើងទៅលោកចូលព្រីអានឹងអាចបណ្ដាលឲ្យយើងឆក់អញ្ចឹងពេលដែលយើងរៀនហើយយើងដឹងថាអូអាអង្គធិបនឹងចម្លងចរន្តអាគិសនីខ្ញុំមិនអាចកាន់វាទៅលោកចូលព្រីអីបានទេអញ្ចឹងដើម្បីការពារខ្លួនឯងអង្គធិបចម្លងអាគិសនីគឺជាអង្គធិបទាំង lain ណាដែលអាចឲ្យចរន្តអាគិសនីឆ្លងកាត់វាបានឬចម្លងចរន្តអាគិសនីបានឧទាហរណ៍មានដែកលោហៈបណ្ដូរខ្មៅដៃ ហើយយើងពិសោធន៍មានអីគេថែមទៀតមានដូចជាកមានដូចជាកអូខេមានដូចជាកអញ្ចឹងយើងចូលមកដល់អ៊ីសូឡង់អ៊ីសូឡង់អគិសនីគឺជាអង្គធាតុទាំង lain ណាដែលមិនឲ្យចរន្តអគិសនីឆ្លងកាត់វាបានឬមិនចម្លងចរន្តអគិសនីឧទាហរណ៍វិញគេកដាស់ផ្លាស្ទិកលុយទេប្រភេទជាឈឿទាំង lain ណា ក៏ខ្សែអំបោះកណាត់អីហ្នឹងក៏សិតតាជាអង្គធិបអ៊ីសូឡាំងអគិសនីទាំងអស់ណាអ្នកទាំងអស់គ្នានៅចំណុចចំណុចទី2គឺទឹះដាវចរន្តអគិសនីអូខេតោះឥឡូវយើងមកដល់ចំណុចថ្មីចឹងចំណុចហ្នឹងយើងនឹងសិក្សាតកតងទៅនឹងទឹះដាវចរន្តអគិសនីចំណុចហ្នឹងគឺពេលដែលយើងសិក្សាចប់អូននឹងដឹងថាតាវចរន្តអគិសនីមានទឹះដាវពីណាទៅណាហើយយើងនឹងកំណត់ lain ហ្នឹងឲ្យបានអូខេអញ្ចឹងយើងចាប់ផ្ដើមតែម្ដង ចឹងអូនឃើញមួមូលហើយត្រេដកហ្នឹងគឺសម្ដៅទៅលើអេលិកត្រូងណាទាំងអស់គ្នាចឹងអ្នកគ្រូណែនាំសិននេះគឺជាថ្មនេះគឺជាអំពូលថ្មប៉លហើយនេះគឺជាកុងតាក់ហើយនេះអីគេគឺជាខ្សែខ្សែភ្លើងចឹងយើងដឹងហើយថ្មប៉លវាមិនមានពីរប៉ូលគឺប៉ូលអីគេប៉ូលដកនិងប៉ូលបូកចឹងក้านណានេះក្បាលវាប្លោកចាញ់អានឹងប៉ូលអីគឺប៉ូលបូកហើយគូដវាគឺប៉ូលអីប៉ូល ដកអញ្ចឹងយើងអាចចំណាំបានថ្មពណ៌របស់យើងបើពណ៌វាលឿងគឺបូកហើយបើពណ៌វាខ្មៅគឺខန်းដកឃើញចឹងយើងមើលណាថាតើមុននឹងឈានដល់ទិសដៅរបស់ចរន្តអគ្គិសនីអ្នកគ្រូឲ្យអូនមើលអំពីទិសដៅរបស់អេឡិចត្រុងសិនអញ្ចឹងយើងដឹងហើយអេឡិចត្រុងផ្លាស់ទីបង្កើតបានជាចរន្តអគ្គិសនីអញ្ចឹងកាលណាតើតអេឡិចត្រុងផ្លាស់ទីបានបង្កើតឲ្យមានចរន្តអគ្គិសនី ចឹងជាដំបូងយើងមើលទិសដៅរបស់អេឡិចត្រុងសិនថាតើអេឡិចត្រុងផ្លាស់ទីពីប៉ូលអីទៅប៉ូលអីហើយចាំបានយើងទៅសិក្សាទៅត້ອງទៅនឹងទិសដៅរបស់ចរន្តអគ្គិសនីចឹងអ្នកគ្រូបិទកុងតាក់ដើម្បីឲ្យវាមានចរឲ្យអេឡិចត្រុងហ្នឹងអាចផ្លាស់ទីបានឃើញតោះចឹងអ្នកគ្រូបិទកុងតាក់ហើយចឹងអូនមើលអូនមើលអំពីសភាពរបស់អេឡិចត្រុងអេឡិចត្រុងផ្លាស់ទីចឹងតើអេឡិចត្រុងផ្លាស់ទីពីណាទៅណាឃើញចឹងយើងមើលនេះ វិជាចាញ់ពីប៉ូលដកឯងវិជាចាញ់ពីប៉ូលដកហើយផ្លាស់ទីមិនដែរផ្លាស់ទីមកលហូតចូលប៉ូលបូកឃើញអត់អញ្ចឹងមានន័យថាអេឡិចត្រុងគឺវាផ្លាស់ទីពីប៉ូលដកចូលប៉ូលបូកអញ្ចឹងមានន័យថាអេឡិចត្រុងផ្លាស់ទីពីប៉ូលដកទៅប៉ូលបូកអូនដឹងហ៎អេឡិចត្រុងមានប្រទោសអក្សរនេះអីដក ហើយខាងនោះມັນខាងអីដែរខាងពណ៌ខ្មៅມັນខាងអីដែរដកអញ្ចឹងកាលណាដកហើយដកវាចរានគ្នាចាញ់ហើយអញ្ចឹងវាចរានអេឡិចត្រុងនឹងឲ្យផ្លាស់ទីតាមខ្សែចំឡងនឹងឲ្យរត់មកចូលពូបូកព្រោះបូកវាទាញគ្នាចូលអញ្ចឹងអេឡិចត្រុងគឺផ្លាស់ទីពីពូលដកចូលមកកាន់ពូបូកអញ្ចឹងយើងនិយាយអំពីទិសដៅរបស់អេឡិចត្រុងណាបញ្ជាក់ទិសដៅអេឡិចត្រុងផ្លាស់ទីពីពូលដកចូលមកកាន់ពូបូក ហើយលេខត្រង់ផ្លាស់ទីបង្កើតបានជាចរន្តអគ្គិសនីធ្វើឲ្យបដថាអេឡិចត្រុងផ្លាស់ទីបង្កើតឲ្យមានចរាងអគ្គិសនីក៏ពិតមែនมันបង្កើតថាទិសដៅរបស់អេឡិចត្រុងនិងទិសដៅរបស់ចរន្តអគ្គិសនីដូចគ្នាទេអញ្ចឹងនេះគឺជាទិសដៅលេខត្រង់អេឡិចត្រុងផ្លាស់ទីពី pô -មកកាន់ pô +ឥឡូវយើងមកមើលទិសដៅរបស់ចរាងអគ្គិសនីវិញម្ដងអញ្ចឹងអ្នកគ្រូបើកកុងតាក់សិនបន្តមកទៀតអ្នកគ្រូ select យក line នេះ ដើម្បីឲនមើអំពីទឹះដៅរបស់ចរន្តអគ្គិសនីឃេអញ្ចឹងអ្នកគ្រូចុចបិទកុងតាក់ដើម្បីមើឃេមិនដែរអញ្ចឹងពួរកំហងនឹងសម្ដៅលើទឹះដៅរបស់ចរន្តអគ្គិសនីអញ្ចឹងមិនដែរអ្នកទាំងអស់គ្នាមាញអេលេកត្រង់ចេះអញ្ចឹងដល់ពេលចរន្តអគ្គិសនីមិនដែរឃេផ្លាស់ទីប្រច្រាស់វិញអញ្ចឹងយើងមើនេះ វ chan ាច ra ាញ់ពីប៉ូលអី lain នឹងប៉ូលបូឃើញវាចាញ់ពីប៉ូលបូគេឲ្យផ្លាស់ទីតាមនឹងរហូតមកចូលប៉ូលអីវិញប៉ូលដកអញ្ចឹងចរន្តអគ្គិសនីនិងអេឡិចត្រុងគឺវាអត់មានទឹះដៅដូចគ្នាទេអេឡិចត្រុងផ្លាស់ទីពីប៉ូលដកទៅប៉ូលបូប៉ុន្តែចរន្តអគ្គិសនីផ្លាស់ទីពីប៉ូលអីនេះប៉ូលបូមកប៉ូលដកវិញតោះនេះអញ្ចឹងដោយសារតែ អេឡិចត្រុងវិលះទីពីប៉ូលដកមកប៉ូលបូកប៉ុន្តែគេសន្មត់ថាចរន្តអគ្គិសនីគឺផ្លាស់ទីពីប៉ូលបូកមកប៉ូលដកវិញទោះបីជាចរន្តអគ្គិសនីវាកើតឡើងពីអេឡិចត្រុងផ្លាស់ទីក៏ដោយប៉ុន្តែទិសដៅរបស់អេឡិចត្រុងផ្លាស់ទីនិងទិសដៅរបស់ចរន្តអគ្គិសនីគឺពុំដូចគ្នាទេគឺទិសដៅរបស់អេឡិចត្រុងផ្លាស់ទីពីប៉ូលដកទៅប៉ូលបូកហើយទិសដៅរបស់ចរន្តអគ្គិសនីគឺផ្លាស់ទីពីប៉ូលបូកមកប៉ូលដកវិញ ចឹងអេឡិចត្រុងនិងចរន្តអគ្គិសនីគឺផ្លាស់ទីដោយទឹះដៅផ្ទុយគ្នាពេលដែលយើងរៀនទៅដល់លើទៀតគឺគេអត់និយាយពីទឹះដៅអេឡិចត្រុងទីទេគឺគេកំណត់តែទឹះដៅចរន្តអគ្គិសនីតែប៉ុណ្ណោះដឹងថាចរន្តអគ្គិសនីផ្លាស់ទីពីបូ_+ទៅបូ_-អេឡិចត្រុងផ្លាស់ទីពីគោលអវិជ្ជមានទៅគោលវិជ្ជមានឬយើងនិយាយថាបូលនឹងឯងណាពីបូលវិជ្ជមានទៅបូលវិជ្ជមាន ជាមានចំណាយដែរអេឡិចត្រុងចំណាយឯចរន្តអគ្គិសនីផ្លាស់ទីពីគោលវិជ្ជមានទៅគោលអវិជ្ជមានអញ្ចឹងអេឡិចត្រុងនិងចរន្តអគ្គិសនីគឺមានទិសដៅផ្ទុយផ្ទុយគ្នារង្វាស់ចរន្តអគ្គិសនីអូខេឥឡូវយើងចូលមកដល់ចំណុចថ្មីមួយទៀតចំណុចហ្នឹងគឺយើងនឹងសិក្សាតកតងទៅនឹងរប៊ីបនៃការវាស់ចរន្តអគ្គិសនី ហើយនឹងតើគេប្រើឧបករណ៍ໄວខ្លះដើម្បីវាស់ចរន្តអគ្គិសនីបន្ទော်ពីអូនមើលចំណុចនឹងចាប់អូនត្រូវចេះទៅលើពីចំណុចចំណុចទី1ថាតើគេប្រើឧបករណ៍ໄວដើម្បីវាស់ថាតើសៀគ្វីនឹងមានចរន្តអគ្គិសនីប៉ុន្មានទី2របៀបប្រើប្រាស់ឧបករណ៍ដែលគេយកមកប្រើនឹងថាតើគេប្រើប្រាស់ឲ្យដូចមួយដេចដើម្បី ពូហើយបានត្រឹមត្រូវហើយប្រោយបានត្រឹមត្រូវអញ្ចឹងយើងត្រូវការចេះ២នឹងឲ្យប្រកាសណាទាំងអស់គ្នាអញ្ចឹងមើលវីដេអូនឹងឲ្យសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចេះ២ចំណុចនឹងត្រង់ចំណុចកន្លែងនឹងយើងដឹងឲ្យពេលដែរអ្នកគ្រូបិទកុងតាក់អញ្ចឹងក្នុងនោះវាមិនមានអីมันមានចរន្តអគ្គិសនីអញ្ចឹងគេចង់នឹងថាតើចរន្តអគ្គិសនីដែរនៅក្នុងសៀវគ្វីនឹងតើវាមានចំនួនប្រមាណប៉ុន្មានអំពែ ចាំយើងនឹងសិក្សាថាតើយើងអាចវាស់វាដោយវិធីណាហើយគេប្រើអ្វីដើម្បីវាស់យើងដឹងហីដឹងថាកាណាដែរអំពូលនឹងភ្លឺគឺដឹងតែខុងសៀខ្វីនឹងមានចរន្តអគ្គិសនីហីប៉ុន្តែសួរថាតើចរន្តអគ្គិសនីនឹងប៉ុន្មានអំពែយើងអត់ដឹងហីមិនចឹងហីបើយើងអត់ប្រើឧបករណ៍អីយកមកវាស់គឺយើងអត់អាចមើលនឹងផ្នែកដឹងទេអញ្ចឹងគេនឹងប្រើឧបករណ៍ម្យ៉ាងអញ្ចឹងឧបករណ៍នេះគឺឧបករណ៍មួយនេះ ខេនេះគឺជាឧបករណ៍ដែលគេនឹងប្រើសម្រាប់វាស់ចរន្តអគ្គិសនីនៅក្នុងសៀកឃ្វីនឹងមានចំនួនប្រមាណអំពីអញ្ចឹងយើងនឹងប្រើឧបករណ៍មួយនឹងហើយឧបករណ៍មួយនឹងគឺមានឈ្មោះថាអំពីម៉ែត្រគឺជាឧបករណ៍អំពីម៉ែត្រអញ្ចឹងអំពីម៉ែត្រនឹងគឺជាឧបករណ៍ដែលគេប្រើសម្រាប់វាស់ចរន្តអគ្គិសនីអូខេអញ្ចឹងតើគេប្រើឧបករណ៍នឹងយ៉ាងដូចម្ដេចគឺគេត្រូវយកឧបករណ៍នឹងយកមក តបភ្ជាប់ជាស៊េរីនៅក្នុងសៀក្វីនឹងដើម្បីវាស់អូខេអញ្ចឹងអឺអ្នកគ្រូកាត់បដាច់មួយណាអ្នកគ្រូបត់កុងតាក់សិនហើយអ្នកគ្រូកាត់បដាច់ខ្សែភ្លើងលែងនេះមួយអូខេអ្នកគ្រូកាត់បដាច់ខ្សែភ្លើងលែងនឹងមួយដើម្បីយកអឺឧបករណ៍យើងមកមកវាស់ណាអូខេអញ្ចឹងនេះដើម្បីយកដើម្បីប្រាប់ប្រាប់ឧបករណ៍នៅបានត្រឹមត្រូវគឺយកឧបករណ៍នឹងមកភ្ជាប់ជាស៊េរីនៅក្នុងសៀក្វីនឹង ចឹងភ្ជាប់ជាស៊េរីធ្វើម៉េចគឺគេភ្ជាប់បែបហ្នឹងណាវាខុសពីខ្នែងអូនសម័យមើលបើខ្នែងអូនថតដើមឈើត្រង់មួយព្រោះវាបែកខ្នែងមានវិញបែកចេញពីមេកហ្នឹងទៅផ្សេងតានេះអត់ទេវានៅក្នុងខ្សែតែមួយឃើញវាទៅត្រង់តំណើរគ្នាអត់អត់មានបែកខ្នែងចេញទៅណាហីត្រូវអត់ចឹងទីត្រូវយកវាម៉ូតូជាស៊េរីនៅក្នុងសៀកឃ្វីហ្នឹងដើម្បីអឺមកវាស់ថាតើចរន្តគិសនីនៅក្នុងសៀកឃ្វីហ្នឹងមានចំនួនប្រមាណប៉ុែអញ្ចឹងពេលដែលយើងតរួចហើយយើងចិចបិទកុងតាក់ យើងបិទកុងតាក់ទៅយើងនឹងអាចពោះបានហើយអញ្ចឹងអូនឃើញតម្លៃហ្នឹងតម្លៃវាលោតឡើងគឺ0.90 A A ហ្នឹងគឺអំពែអញ្ចឹង0.90អំពែមានន័យថាចរន្តអគ្គិសនីដែលឆ្លងកាត់នៅក្នុងសៀវខ្វៃហ្នឹងគឺមានតម្លៃ0.90អំពែហ្នឹងគឺជាអំពែម៉ែតដែលគេតំណាងប៉ុន្តែបើសិនជាអំពែម៉ែត ដែលយើងមាននៅក្នុងសាលារបស់យើងគឺវាខុសពីនឹងប៉ុន្តែរបីប្រើគឺដូចគ្នាគឺត្រូវយកមកតជាសេរីដោយសារតែវាជារដូវកាគូវីតអញ្ចឹងឲ្យបានអ្នកគ្រូបានពិសោធន៍ល្អន់មើលបើមិនជាកុំគូវីតគឺពួកយើងនឹងអនុវត្តវោះដោយខ្លួនឯងផ្ទាល់ស្ដាយដែរណាតែអត់អីទេព្រោះឲ្យឆ្នាំក្រោយឬក៏មានឱកាសណាលើក្រោយយើងអាចធ្វើបានទេតែសំខាន់យើងរៀនដល់ដឹងសិនថាតើគេប្រើឧបករណ៍អីដើម្បីវោះច្រារកិសនីអញ្ចឹងយើងដឹងហើយគឺគេប្រើឧបករណ៍អមពេមែត ហើយគេប្រាឧបករណ៍ហ្នឹងយ៉ាងដូចមួយដេចគឺយកឧបករណ៍ហ្នឹងមកតជាស៊េរីឲ្យបានមកតជាស៊េរីនឹងសៀកឃ្វីហ្នឹងទៅគឺដឹងតវាស់បានហើយតជាស៊េរី lain ណាក៏បានដែរឲ្យសំខាន់តជាស៊េរីគុំយកមកតជាខ្នែងបើយកមកតជាខ្នែងគឺមិនត្រឹមត្រូវទេអូខេអញ្ចឹងនេះគឺថ្ម71ចាំមើលណាទាំងអស់គ្នាបើសិនជាឧបមាអ្នកគ្រូដាក់ថ្ម72អញ្ចឹងថ្ម71 0.90អំពែ អានឹងចរន្តចាំមើលអ្នកគ្រូសាក់ដាក់ថ្ម៧2ឲ្យពួកយើងមើលណាអ្នកគ្រូថែមថ្ម៧មួយទៀតចឹងណាតយកថ្ម៧មកត OK KVV ចឹងណាហាត់អីហេសអានឹងយើងតតាមប្រព័ន្ធកុំព្យូទ័របើយើងតមែនតវាអត់ចឹងឯងចឹងអ្នកគ្រូដាក់ថ្ម៧2ចឹងយើងគិតថាតចរាងអក្សរសាស្ត្រវាកាន់ឡើងអត់ OK ចាំមើលទាំងអស់គ្នា Okay អំពូលយើងធ្វើកានតែខ្លាំងអត់កានតែខ្លាំងអូខេហើយលេខតង់ផាសទិកានតែលឿនដែរអញ្ចឹងយើងមើលចរន្តយើងមិនដែរឡើងទៅ1.80អំពែអញ្ចឹងថ្មពណ៌1មានចរន្ត0.90អំពែតែដល់ពេលថ្មពណ៌2ឡើងដល់ចរន្ត1.80អំពែអញ្ចឹងបើយើងយកថ្មពណ៌កានតែចរន្តចរាងគិសនីវាកាន់តែធំដែរ Okay អញ្ចឹងចំណុច lain ហ្នឹងគឺមានតែប៉ុណ្្នឹងទេងាយៗស្រួលៗរូបវិជាអត់ប្របាក់រៀនទេទាំងអស់គ្នាឲ្យតែទាំងអស់គ្នាយកចិត្តទៅដាក់រៀនបន្តិចគឺស្រួលមែនតើ Okay ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងទេគឺយើងសរសាទៅលើ3ចំណុចនឹងបើមិនជាបងប្អូនមានចម្ងល់ត្រង់កន្លែងណាសូមកុំភ្លេចឆាតមកសួរអ្នកគ្រូផ្ទាល់តាម Messenger ក៏បានតាម Telegram ក៏បានហើយអ្វីដែលសំខាន់សូមកុំភ្លេចមើលវីដេអូនេះចប់ទៅធ្វើ Quiz ដើម្បីទទួលយកពិន្ទុនិងដើម្បីដឹងថាតើយើងយល់បានប្រមាណពីមេរៀននឹងតើយើងចេះបានប្រមាណហើយបើមិនជាពេញចិត្តវីដេអូនឹង អ <Gãi> ាចសេយាចែករំលែកវីដេអូនេះទៅកាន់មនុស្សទីឆ្លងឆានរបស់អ្នកទាំងអស់គ្នាអរគុណច្រើនជំរាបលាជួបជាមួយនឹងអ្នកគ្រូសេណូចនៅវីដេអូក្រោយៗទៀតបាយបាយ